ទស្សនាផ្លូវក្នុងព្រៃតទៀតគឺទៅទៅភាពផ្លូវនៅក្នុងព្រៃសោនខវត្ត
ផ្លូវនៅក្នុងព្រៃឈូកនៅវាលតែប្រាំងដល់ស្រួលនេះខ្ញុំមកទស្សនាព្រៃអីវាវាស្រាប ហើយនេះជួបខែ3មកអត់ដែរមកកាត់បានខែ5ដែរបើក្នុងព្រៃកន្លងឡានកន្លងគួយអូវាផ្លូវស្រួលទេឆ្ងាយ